ថ្ងៃនេះល្អហួរសូមបញ្ចេញអារម្មណ៍របស់ល្អហួរទៅកាន់ម៉ាក់មីងឡាកូម៉ូចានិយាយទៅពុំមកតគ្នាញុំជាមួយនឹងម៉ាក់មីងគឺមិនមែនទៅតែស្គាល់គ្នានៅពេលដែលល្អហួរចូលទៅខ្លះទៅជា BA របស់ម៉ាក់មីងឡាកូម៉ូទេចាប៉ុន្តែគឺស្គាល់ជាមួយនឹងម៉ាក់មីងឡាកូម៉ូតាំងពីល្អហួរថតសម្អាងការឲ្យម៉ាក់មីងឡាកូម៉ូតាំងពីល្អហួរនៅក្មេងនៅទូចោះចាឡើងទូចមែនតើឥឡូវហ្នឹងគឺធំជាងម៉ាក់មីងហើយចាអញ្ចឹងតាំងពីល្អហួរចូលជា BA របស់ម៉ាក់មីងឡាកូម៉ូមកគឺធ្វើការទាំងសប្បាយចិត្តអត់មានសម្ពាធច្រើនម៉ាក់មីងតែងតែនិយាយពាក្យល្អល្អស្រឡាញ់ល្អហួរដូចជាកូនដូចជាក្មួយចា៎និយាយទៅធ្វើការជាមួយម៉ាក់មីងគឺអត់ក៏អត់មានថាដាក់សម្ពាធលើយើងឬក៏អីទេសំខាន់គឺគាត់ចង់ឲ្យយើងសប្បាយចិត្តចង់ឲ្យយើងធ្វើអីដែលយើងគិតថាសប្បាយចិត្តខ្លួនឯងណាបងបងតោះគ្នាសំខាន់ធ្វើការមែនប៉ុន្តែធ្វើការទាំងដោយរីករាយដោយចិញ្ចពីបេះដូងណាបងបងហើយនៅពេលដែលល្អហួរមានកម្មវិធីឬក៏ត្រូវទៅណាទៅណីអញ្ជើញម៉ាក់មីងនិយាយទៅម៉ាក់មីងមិនដែលមានពាក្យថាទេអត់បានទៅទេចាគឺតែងតែមានពាក្យថាមកតែងតែលេចមុខមកមិនថាកម្មវិធីល្អហួរមិនថាការទៅគ្រប់គ្រងល្អហួរសំដែងអីទេគឺភាគច្រើនរបស់បងប្អូនគ្នាប្រហែលជាបានដឹងគឺឃើញវត្តមានម៉ាក់មីងឡាកូម៉ូរហូតចាអញ្ចឹងនេះហើយដែរឲ្យល្អហួរស្លាញ់ម៉ាក់មីងឡាកូម៉ូដោយកាត់ថ្លៃអត់បានណាបងបងចាយីទៅជាមួយនឹងការងារនេះបងបងតោះគ្នាគឺទៅក្រៅប្រទេសចាគឺទៅប្រទេសថៃភាគច្រើនបើសិនជាការងារនៅក្រៅប្រទេសអញ្ចឹងម៉ាក់ល្អហួរផ្ទាល់គឺគាត់ទៅតាមមិនប៉ុន្តែជាមួយនឹងការទៅជាមួយនឹងម៉ាក់មីងគឺម៉ាក់ល្អហួរគឺអត់អីទេចាគឺគាត់ស្លាញ់ម៉ាក់មីងឡាកូម៉ូដូចគ្នាអញ្ចឹងគាត់ឲ្យទៅមួយម៉ាក់មីងហ្មងចាអត់មានថាពាក្យថាទេអត់ឲ្យទៅកូនមកថាទៅម៉ាក់ត្រូវទៅជាមួយនឹងគឺអត់ទេគឺឲ្យទៅជាមួយនឹងមីងឡាកូម៉ូហ្មងចាចង់ទៅណាក៏បានដែរឲ្យតែថាទៅជាមួយនឹងម៉ាក់មីងឡាកូម៉ូគឺម៉ាមីគឺក៏អត់ភ័យឬក៏ព្រួយបារម្ភទេចាដូចស្អីម៉ាក់គាត់ចាគាត់ដឹងថាម៉ាក់មីងគាត់មើលថែល្អហួរបានល្អគាត់ស្រឡាញ់ល្អហួរចាមិនឲ្យល្អហួរពិបាកទេពេលទៅគឺមែនបងប្អូនតើគ្នាគឺគាត់ take care មិនមែនត្រឹមតែ take care ល្អហួរទេគឺ take care ទាំងអស់គឺស្រឡាញ់ BA ទាំងអស់តែម្ដងណាបងប្អូនតើគ្នាចានិយាយទៅគឺគាត់take care គាត់ស្រឡាញ់មនុស្សជុំវិញខ្លួនគាត់ផ្ដល់សេចក្តីស្រឡាញ់ឲ្យមនុស្សជុំវិញខ្លួនគាត់ក៏ផ្ដល់ក្តីស្រឡាញ់ផ្ដល់ក្តីគោរពផ្ដល់ភាពស្មោះត្រង់ឲ្យមនុស្សជុំវិញខ្លួនគាត់តែម្ដងអញ្ចឹងហើយបានម៉ាក់មីងទៅណាក៏មានគេស្រឡាញ់មានគេចូលចិត្តច្រើនចាគឺហើយសម្រាប់ល្អផ្ទាល់ដែរជាមួយនឹងម៉ាក់មីងគឺម៉ាក់មីងគឺជានារីម្នាក់ដែលសាមញ្ញខ្លាំងមែនតើបងប្អូនថោកគ្នាចាគឺគាត់អត់ប្រកាន់វណ្ណៈអត់ប្រកាន់ខ្លួននិយាយទៅមិនថាទៅដល់ទីណាគឺម៉ាក់មីងសម្របខ្លួនជាមួយនឹងគេបានទាំងអស់បងប្អូនថោកគ្នានេះសម្រាប់ខ្ញុំដែរតែងតែនៅជាមួយនឹងម៉ាក់មីងច្រើនណាបងប្អូនថោកគ្នាដូចជាបងការអញ្ចឹងគឺគាត់នៅច្រើនគឺគាត់ដឹងហើយបងប្អូនថោកគ្នាចាម៉ាក់មីងគឺជាមនុស្សម្នាក់ដែលសម្របខ្លួនចាទៅដល់ណាក៏គាត់របៀបថាទៅបានណាបងប្អូនថោកគ្នាសំខាន់គឺគាត់សាមញ្ញមែនតើគឺគាត់អត់ញញែកច្រើនទេថតទៅដល់ណាគឺគាត់ធម្មតាហ្មងនិយាយទៅបងប្អូនថោកគ្នាចាអញ្ចឹងនិយាយទៅបងប្អូនថោកគ្នាអត់មានអីបរិយាយក្រៅពីបងប្អូនថោកគ្នាអាចមើលវីដេអូបានទៅដល់ណាក៏មានជាមួយនឹងម៉ាក់មីងឡាកូម៉ូមានបងការមានបងបងមានម៉ាមីមានអីគឺច្រើនមែនតើសំខាន់បងប្អូនថោកគ្នាដូចគ្រួសារអញ្ចឹងបងប្អូនថោកគ្នាមើលបានបងមករាបងអីនឹងបងប្អូនថោកគ្នាអើយសំខាន់បងប្អូនថោកគ្នាបើថាអត់បាត់ប្រាប់ថាមិនមែនគ្រួសារបងប្អូនថោកគ្នាគិតថាគ្រួសារបាត់ទៅបងបងចាស់ដូចអីគឺស្និទ្ធស្នាលស្រឡាញ់គ្នាមែនតើបងប្អូនថោកគ្នានិយាយទៅរាល់ថ្ងៃហ្នឹងក៏មិនមែនគិតថាម៉ាក់មីងគឺជាអ្នកដតីដែរចាយទៅល្អហួរគឺចាត់ទុកម៉ាក់មីងដូចជាម្ដាយចាដូចជាបងស្រីដូចជាម៉ាក់មីងដូចជាម្ដាយអ៊ំអញ្ចឹងយីទៅដូចជាគ្រួសារតែមួយអញ្ចឹងបងប្អូនតោះគ្នាយីទៅវីដេអូចុងក្រោយនេះគឺល្អហួរចង់ប្រាប់បងប្អូនតោះគ្នាថាម៉ាក់មីងឡាកូម៉ូគឺគាត់រឹងមាំចាឲ្យល្អហួរក៏អត់ចង់ឲ្យម៉ាក់មីងគាត់នៅយំគាត់នៅពិបាកចិត្តលោដែរអញ្ចឹងគឺល្អហួរធ្វើមិនចង់ឲ្យតែឃើញម៉ាក់មីងសប្បាយចិត្តម៉ាក់មីងសើចម៉ាក់មីងស្នាមញញឹមម៉ាក់មីងគឺ
ស្អាតមែនតើអញ្ចឹងលោហូអត់ចង់បានអីទាំងអស់ក្រៅពីស្នាមញញឹមរបស់ម៉ាក់មីងការសុខសบายរបស់ម៉ាក់មីងនិយាយទៅលោហូជឿជាក់ថាម៉ាក់មីងគឺជានារីម្នាក់ដ៏រឹងមាំបំផុតអញ្ចឹងបងប្អូនទាំងគ្នាអឺលោហូមានច្រើនទេមានតែប៉ុណ្្នឹងឯងបងបងចាគាត់តែចង់ប្រាប់ថាលោហូមានសំណាងដែលខ្ល้ายទៅជា BA របស់ម៉ាក់មីងឡាកាម៉ូចាអរគុណចំណាយពេលត្រឹមតែ20នាទីធ្វើឲ្យបងប្អូនតើគ្នាបានជាមួយនឹងស្បែកមុខភ្លឺថ្លារលោងតែម្ដងណាបងប្អូនតើគ្នាចាយទៅមួយថ្ងៃបងប្អូនតើគ្នាចំណាយពេលត្រឹមតែ20នាទីទៀតដើម្បីធ្វើ skin care ណាបងបងចាយទៅល្អហួររាល់ថ្ងៃគឺល្អហួរជាដំបងគឺល្អហួរចាប់ផ្ដើមជួបជាមួយនឹងសម្លេងជិតមុខឡាក៏មកបងប្អូនតើគ្នាយទៅសម្រាប់បងបងណាដែលគាត់មានជាមួយនឹងបញ្ហាស្បែកមុខក្រើមស្បែកមុខអត់ smooth ស្បែកមុខមានជាមួយនឹងបញ្ហាមុនរលកតួរមាស់អីនោះបងប្អូនតើគ្នាចាឬក៏ជាមួយនឹងអាឡែស៊ីទៅសាយក្រហមឯនឹងជួបទៅបងប្អូនតើគ្នាទានតែម្ដងទៀតទៅជំរុះជាមួយនឹងកោសិកាចាស់ចាស់បណ្ដោះជាមួយនឹងកោសិកាថ្មីថ្មីមានខ្លាញ់នៅលើមុខអីនោះគឺធ្វើបងប្អូនតើគ្នាបានជាមួយនឹងស្បែកមុខភ្លឺស្អាតទៀតទៅគឺជំរះជាមួយនឹងបាក់តេរីនៅលើមុខគឺល្អខ្លាំងមែនតើបងប្អូនតើគ្នាទៀតទៅលោហូពេលដែលចេញទៅក្រៅឬក៏អីចឹងទៅគឺល្អហូចាប់ដើមជូតមុខជាមួយនឹងសម្លេងជំមុខឡាកាម៉ូឯបងបងដូចស្អីជួយបណ្ដេញជាមួយនឹងបាក់តេរីបានល្អខ្លាំងមែនតើបងបងចាទៀតទៅបងប្អូនតើគ្នាលាងសម្អាតទៅទឹកគឺអត់ជ្រះទេតោះតើមានជាមួយនឹងសម្លេងជំមុខឡាកាម៉ូជូតបានលាងជាមួយនឹងបាក់តេរីនៅលើមុខអស់ចាហើយបន្ទាប់មកល្អហូរចាប់ដើមបិទជាមួយនឹងម៉ាស្ទីមសេឡាកម៉ូបងប្អូនតើគ្នាចានិយាយទៅហើយប្រអប់ថ្មីទៀតហើយបងប្អូនតើគ្នាដូចស្អីប្រអប់ចាស់អស់បាក់តេរីនឹងបងបងចានិយាយទៅល្អខ្លាំងមែនតើបងប្អូនតើគ្នាជាមួយនឹងម៉ាស់នេះគឺបិទតរយៈពេល15ទៅ20នាទីទេបងបងគឺធ្វើឲ្យស្បែកមុខបងប្អូនតើគ្នាបានជាមួយនឹងស្បែកមុខម៉ត់រលោងភ្លឺចេញពីខាងក្នុងតែម្ដងជាពិសេសគឺជួយព្យាបាលស្បែកមុខណាបងបងចានិយាយទៅគឺសំណាក់ចិត្តល្អហូរតែម្ដងណាបងបងបិទឲ្យសំខាន់គឺក្លិនក្រអូបខ្លាំងមែនតើនៅពេលដែលបងបងតាំងគ្នាបិទទៅគឺមានអារម្មណ៍ថាស្រស់ស្រាយខ្លាំងមែនតើនៅពេលដែលបងបងបិទទៅដោយសារអីសាច់ម៉ាស់គឺទន់មែនតើអញ្ចឹងនៅពេលដែលបងបងតាំងគ្នាបិទគឺបញ្ចូលជាមួយនឹង steam cell នៅលើស្បែកមុខធ្វើឲ្យស្បែកមុខបងបងតាំងគ្នានឹងគឺភ្លឺថ្លាដូចកញ្ចក់អញ្ចឹងណាបងបងនិយាយទៅសម្រាប់បងបងណាដែលគាត់ចង់បានជាមួយនឹងស្បែកមុខភ្លឺថ្លាបងបងតាំងគ្នាអាចបិទបានចានិយាយទៅមិនបាច់ចាំទៅចំណាយពេលនៅក្រៅរាប់ម៉ោងឲ្យអស់ឆ្លុយច្រើនទេបងបងចាចំណាយពេលនៅផ្ទះត្រឹមតែ20នាទីធ្វើឲ្យបងបងតាំងគ្នាពេញពេលវេលាហើយចំណាយលុយតិចហើយស្អាតទៀតចានិយាយទៅអត់ប្របាក់ទេបងបងចានេះល្អចាប់ដើមបិទណាបងបងចានិយាយទៅលោហូមិនមែនបិទរងថ្ងៃទេបងបងលោហូបិទ2ថ្ងៃម្ដងឬក៏3ថ្ងៃម្ដងទេចាដូចស្អីនៅពេលដែលល្អហូ make up ច្រើននេះចឹងទៅល្អហូខ្លាចអឹមស្ងួតស្បែកមុខក៏ល្អហូបិទឲ្យមានសំណាមឲ្យភ្លឺថ្លាទៅជាពិសេសបើសិនជាល្អហូស្បែកមុខនឹងគ្មានអញ្ចឹង make up ច្រើនគឺធ្វើឲ្យឡើងមុនមែនតើប៉ុន្តែល្អហូមានជាមួយនឹងសម្លេងជិតមុខឡាកលម៉ូមានជាមួយនឹង Maxim Sela កម៉ូគឺអត់ធ្វើឲ្យមុខល្អហូឡើងមុនទេចា៎អូខេបងបងឥឡូវជូតមុខស្អាតអស់ហើយចាប់ផ្ដើមបន្តទៀតហើយបងបងចាគឺលាបជាមួយនឹងសេរ៉ូម Steam Cell La Camo ណាបងបងតោះគ្នានិយាយទៅអមដល់វាគឺខ្ជូតខ្លាំងមែនតើដល់ហូចាប់ដើមលាបនៅលើមុខហើយបងបងតោះគ្នាអាចមើលស្បែកមុខបាននិយាយទៅគឺភ្លឺថ្លាលលងដូចកញ្ចក់តែម្ដងណាបងបងចាអញ្ចឹងសម្រាប់បងបងណាក៏ចង់បានជាមួយនឹងស្បែកមុខភ្លឺថ្លាគឺបងបងតោះគ្នាគុំភ្លេចជាមួយនឹង Brand La Camo ចាបាយបាយ